จนสงสัยจิตตกสำหรับโลกชาลิคอกเตอรถอัญญาอเมริกเตรียมตีเอาจบตัวประหารชีวิตจนสงสัยชมูไทเลอร์โรบินสันได้จีกิตกรบันสำหรับโลกชาลิคักกาปีที่ไงปฏิดับกันแย่ในรถยูตาเตอบานกีนอมคลูนโจตกันสวนาการเจริญตีมุยรถอัญญาอเมริกมาสำหรับจอดประกันจนสงสัยรูปนี้ปีบอดมนุษยคิดหนึ่งบานเตรียมตีตัวประหารชีวิตกิจกรรมเลยโลกชาลิคักได้จีอินฟลูเอนเซอร์สดำนิยมจรุลสนัดหนึ่งโลกโดนัลด์ทรัมป์ส่งกลมก่อโดยจีนนโยบายอเมริกเอาการแต่ประชมมุกดักนี้อย่างหังสาบมพดไทเลอร์โรบินสันอายุ20 ปีชนะได้จีจนสงสัยคิดตะกอสำหรับโลกชาลิคักตระบาสมาชิกบรรจุนคล้วนโจจวบเจ้ากรามเลือกตีมวยลูกเจ้ากรามโทนี่แครสในตุลาการออกเกิดดบอลยูตาบานอ่านบอดจอดประกันเตียงอ้อปรำปีกะระเนยแต่เลยจนสงสัยขนมนุ่มเมียนบอดละเมอมนุษยคิดโดยเจตนาจนสงสัยมันไอปราทเนียดใบสมเนอกราคมบานตีไทเลอร์โรบินสันมันหมดชายตอบเอาไว้ตีคือบานเติมแต่งงกบาลสวรรณากาบรรทบนั่งเตอร์ทเวอร์เนอร์ทั้งไงตีมาไปประบวนกันยากูบัญชีท่ารถอัญญาอเมริกประจำตำบลยูตาบานจอดประกันไทเลอร์โรบินสันปีบอดมนุษยคิดมีสถานตำงนตู้ปีตุนตุนគ្នាคือទី1ជាអំពើមនុស្សជាតិដោយកតុកជាមុនក្រុមហេតុផលនៃការបញ្ចេញមតិនយោបាយរបស់ជនរងគ្រោះនិងទី2គឺឃាតកម្មនេះបានធ្វើឡើងទាំងដែលជនសង្ស័យដឹងថាមានវត្តមានកុមារអនិច្ចជននៅទីកន្លែងកាត់ហេតុផ្ទាល់អាជ្ញាធរបានទាមទារទោសប្រហារជីវិតទៅលើជនសង្ស័យ Taylor Robinson សូមរំលឹកថាករណីឃាតកម្មលើលោក Charlie Kirk បានកើតឡើងនៅក្នុងកម្មវិធីជួបជុំមួយនៅក្នុងសាកលវិទ្យាល័យ Utah សហរដ្ឋអាមេរិកកាលពីថ្ងៃពុធទី10កញ្ញាគិតកោបានប្រើកំភ្លើង Sniper បាញ់មួយគ្រាប់ចំកញ្ចឹងកជនរងគ្រោះបណ្ដាលឲ្យស្លាប់ភ្លាមនៅនឹងកន្លែងបន្ទាប់ពីបានរត់គេចខ្លួននៅថ្ងៃបន្ទាប់គឺថ្ងៃទី11កញ្ញាជនសង្ស័យឈ្មោះ Taylor Robinson បានប្រកល់ខ្លួនឲ្យសមត្ថកិច្ចដោយខ្លួនឯងបន្ទាប់ពីឪពុកម្ដាយរបស់ជនរងគ្រោះបាននិយាយបញ្ចុះបញ្ចូលឪពុកម្ដាយរបស់ជនដៃដល់បានប្រាប់បណ្ដាព័ត៌មានអាមេរិកថាកូនប្រុសអាយុ22ឆ្នាំរបស់ខ្លួនធ្លាប់បានបង្ហាប់ប្រាប់ជារឿយៗពីទឹកចិត្តស្អប់ពើមដ៏ខ្លាំងក្លាបំផុតទៅលើលោក Charlie Kirk ដែលជាអ្នកផ្សព្វផ្សាយចរន្តទ្រឹស្ដីគំនិតស្អប់ខ្ពើមគ្នាក្នុងសង្គមសូមបញ្ជាក់ថាលោក Charlie Kirk អាយុ31ឆ្នាំគឺជា influencer នយោបាយទំនោរស្ដាប់និយមជ្រុលអភិរក្សនិយមជ្រុលដ៏មានប្រជាប្រិយភាពម្នាក់នៅអាមេរិកCharlie Kirk បានប្រើប្រាស់បណ្ដាញសង្គមដែលមានអ្នកតាមដានច្រើនលាននាក់ដើម្បីឃោសនាផ្សព្វផ្សាយទ្រឹស្ដីគំនិតបែបសាសនាគ្រិស្តតឹងរឹងជាតិនិយមជ្រុលអភិរក្សនិយមជ្រុលជាតម្លៃគំនិតដែលរើសអើងទៅលើអ្នកស្រឡាញ់ភេទដូចគ្នានិងប្រឆាំងនឹងសិទ្ធិរំលូតកូនរបស់ស្ត្រីជាដើមឡើយអត្តពលនៃការឃោសនានយោបាយបែបស្ដាំនិយមជ្រុលរបស់លោក Charlie Kirk បានចូលរួមយ៉ាងខ្លាំងជួយឲ្យលោក Donald Trump បានជ័យជំនះក្នុងការបោះឆ្នោតអាណត្តិថ្មីគួរកត់សម្គាល់ថាឃាតកម្មសម្រាប់លោក Charlie Kirk តែកណ្ដាលថ្ងៃបានស្ដែងឲ្យឃើញកាន់តែច្បាស់អំពីភាពផឹង្សានយោបាយនៅសហរដ្ឋអាមេរិកប៉ុន្មានឆ្នាំចុងក្រោយនេះសង្គមអាមេរិកក៏ដូចជាឆាកនយោបាយត្រូវពុះចាកប្រជុំមុខដាក់គ្នាកាន់តែខ្លាំងឡើងរវាងចរន្តគំនិតជាតិនិយមជ្រុលបែបអភិរក្សនិយមដែលមានលោក Donald Trump ជាអ្នកស្រែកបំពងសម្លេងនិងចរន្តគំនិតចម្រើននិយមឆ្វេងនិយមដែលមានទំនោរកាន់តែហិង្សាទៅចលនាឆ្វេងនិយមជ្រុលឬ anti-fascist ដែលលោក Donald Trump តែងតែអះអាងថាគឺមានបកប្រជាធិបតេយ្យនៅពីក្រោយ